បាទគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនបាទឥឡូវនេះយើងកំពុងតែចាប់អារម្មណ៍បាទនៅលើបណ្ដាញសង្គមទាំងតងថាពីរនាក់ដែលអឺមានករណីគឺវ័យអឺគ្នាបាទគឺយកឈើវ័យពីលើក្បាលធ្វើឲ្យមានរបួសបាទគឺមានការហូរឈាមច្រមុះបាទនឹងទៅបាននឹងបានទៅពេទ្យបាទគឺ scan នឹងឃើញគឺមានប្រេះរលាកក្បាលបាទសិស្សសាលានោះគឺបាទសិក្សានៅវិទ្យាល័យសម្ដេចឪនៅក្រុងព្រះសីហនុបាទគឺថ្ងៃ13ខែកុម្ភៈឆ្នាំ2026បាទគឺករណីនេះគឺមានការថតតែងនៅក្នុងសាលារវាងសិស្សនិងសិស្សបាទនេះគឺជាក្មេងគាត់មិនទាន់បាទយល់ច្បាស់បាទនៅតម្លៃបាទសិលធម៌ផ្សេងផ្សេងយើងហើយដូច្នេះហើយគាត់គឺមានការកែតតែងហើយបាទគឺបាទបួគ្នាអ្វីគ្នាចឹងទៅប៉ុន្តែករណីនេះគឺសិស្សម្នាក់ទៀតនោះបាទគឺគាត់ឈើសំពងពីលើក្បាលរបស់តែមកបាទគឺវែកចំក្បាលពីមុខហ្មងបាទបើតាមដំណឹងបាទគឺបានចែករំលែកនៅលើបណ្ដាញសង្គមបន្ថែមគឺសិស្សដែលជាជនរងគ្រោះនេះគឺកំព្រាឪពុកម្ដាយផងបាទមានតែបងស្រីចំណែកសិស្សដែលលើកឈើវេចំក្បាលសិស្សម្នាក់ទៀតនោះគឺគឺគូអ្នកធំបាទគូអ្នកធំបាទហើយដូច្នេះហើយគឺគាត់គឺមានចរិតគឺបាទគឺចរិតគាត់គឺហ៊ានយ៉ាងទៅបងប្អូនបាទគឺវេសិស្សម្នាក់ទៀតដែលជាសិស្សកំព្រាឪពុកម្ដាយនឹងជាអ្នកក្រេកក្រអីចឹងទៅបងប្អូនបាទបាទបើតាមបរិសង្គមនៅលើ Facebook បាទបានចែករំលែកបន្តបន្តគ្នាឃើញថាករណីនេះគឺជាករណីមួយយើងគួរយកចាត់ទុកដាក់ជាពិសេសគឺក្រសួងអប់រំនិងអាណាព្យាបាលនិងគ្រូបង្រៀនទាំងអស់គួរយកចាត់ទុកដាក់ទូនមានពីបដានៅសិលធម៌រាល់សិស្សទាំងអស់ឲ្យមានសិលធម៌ក្នុងការគោរពបាទការគោរពសិស្សនិងសិស្សកុំឲ្យមានបញ្ហាគឺឆ្លោះតតែងខ្វែងគំនិតគ្នាគឺវ័យគ្នានៅលើនៅក្នុងសាលាអញ្ចឹងទៅបាទគាត់ក៏ជាទំពាំងស្នងដើមឫស្សីហើយដូច្នេះហើយយើងគួរយកចិត្តទុកដាក់យើងបាទគឺបដបដាគាត់ឲ្យហើយទូមានមានបដាគាត់ហើយតាមកន្លងល្អបាទប្រព្រឹត្តល្អបាទគឺមិនមានអ្នកដទៃហ្នឹងអឺបាទនេះគឺជាករណីយើងមិនគួរមើលរំលងបាទនេះគ្រាន់បើហើយដែលដែលជាឈើហើយគាត់ធ្វើឲ្យស្រាលប៉ុន្តែបើគាត់ធ្វើឲ្យធ្ងន់ប្រហែលជាមានរបួសធ្ងន់និងបាត់បង់ជីវិតថែមទៀតផងបាទបាទនៅរឿងនេះគឺជារឿងកំពុងតែទូការចាប់អារម្មណ៍ហើយសិស្សដែលជាជនរងគ្រោះនោះកំពុងតែសម្រាប់ព្យាបាលនឹងមានការថែទាំនឹងតាមដានស្ថានភាពសុខភាពរបស់គាត់នៅក្នុងពេលបច្ចុប្បន្នបាទបាទបងប្អូនយើងបើជាប្រទេសនៅទីនេះមានខ្លះទៅថាគួរតែចាប់ដាក់ទោសឬកាត់ទោសអញ្ចឹងទៅប៉ុន្តែសិស្សគាត់នៅក្មេងទេប្រហែលជា4ទៅ10ឆ្នាំអីចឹងទៅហេតុដូច្នេះយើងមិនអាចចាប់ទោសសិស្សបានទេបាទពីព្រោះថាគាត់នៅវ័យសិក្សាហើយវ័យដែលគាត់ចាប់ទោសគាត់នោះគឺមិនគ្រប់គ្រាន់ទេបងប្អូនបាទគឺកំហុសកំហុសគឺយើងអ្នកបដបដាតែប៉ុណ្ណោះបាទបាទបងប្អូនយកឃើញយ៉ាងណាចំពោះករណីមួយនេះចំណែកខ្ញុំគឺឃើញថាយើងក៏បន្ទោសអ្នកណាទាំងអស់យើងគួរបន្ទោសយើងអ្នកបដបដាអាណាព្យាបាលអញ្ចឹងទៅបងប្អូនបាទគួរតែអឺព្រាបដាទូមានគាត់គាត់ចេះស្រឡាញ់គោរពអ្នកដទៃបាទបាទចំណែកបងប្អូនយល់ឃើញយ៉ាងណាបងប្អូនអាចបញ្ជាប្រទេសនៅខាងក្រោមបាទឥឡូវនេះសូមជម្រាបលាបាទ។